ញុំចង់និយាយប្រាប់បងប្អូនអំពីរឿងឲ្យបងប្អូនមើលឲ្យឃើញចំណុចចាប់ផ្ដើមពីព្រោះបើបងប្អូនជាអ្នកដឹកនាំណាបងប្អូនអត់មើលឃើញថានឹងជាចំណុចចាប់ផ្ដើមទេណាបងប្អូនបងប្អូនលោកដៃទៅដោះស្រាយបញ្ហាដោះមិនចេញដូចរឿងមនុស្សឆ្លោះគ្នាអត់ព្រមមើលហេតុដែលនាំឲ្យឆ្លោះគ្នាមកដល់យើងត្រូវរួបរួមគ្នាឡើងជាតិទៅអាឈួតវាកាច់មូលអញហើយមើលហេតុវាកាច់មូលអញវាជន់ជើងអញវាអីថាយើងខ្មែរកុំឆ្លោះគ្នាស្រឡាញ់គ្នាទៅក្បាលមកកញយល់ហ៎ធ្វើឯងគ្រាន់បើមកដោះស្រាយរឿងអីដោះស្រាយរឿងទៅមើលហេតុអានោះជន់ជើងខ្ញុំចំម៉ាយអាហ្នឹងងាកជន់ជើងគេងាកជន់ជើងកាច់មូលគេចឹងបានចឹងជួយវាយអាហេតុហ្នឹងដល់ពេលវាមិនជួយហេតុទេវាខោចុះខាងវាខោចុះដល់ពេលអញ្ចឹងវាមកវាចង់និយាយដើម្បីលុកលៀងខាងវាគ្រាន់តែហាមកយកស្គាល់កណើតរបស់វាហ្មងបើសិនណាយើងមិនស្គាល់ហេតុត្រឹមត្រូវទេណាបងប្អូនពិតណាស់យើងមិនអាចដោះស្រាយបញ្ហាបានទេស្រុកខ្មែរបងប្អូនត្រូវមើលហេតុឲ្យបានច្បាស់លាស់ហេតុនៃបញ្ហាទាំងអស់គឺភាពល្ងង់ខ្លៅខ្ញុំថាភាពល្ងង់ខ្លៅមិនខ្តោបទៀតណាបងប្អូនអញ្ចឹងបានខ្ញុំចេះនិយាយថាភាពអសកម្មរបស់ប្រជាប្រដ្ឋអាភាពអសកម្មហ្នឹងកើតមកពីជំងឺ4យ៉ាងអាជំងឺ4យ៉ាងហ្នឹងត្រង់ពីណាធ្វើកើតយើងកុំគិតធေါ်បន្តទៅទៀតណាកាត់មកកណាត់សិនថាប្រជាប្រដ្ឋយើងកើតធေါ်អសកម្មហ្នឹងបងប្អូនដោយសារជំងឺ4យ៉ាងបើយើងរកមើលថាជំងឺ4យ៉ាងមកពីណាមកពីហូជីមិញមកពីស្អីមកស្អីទៀតហេតុអីបានហូជីមិញចង់មកពីណាទៀតកងប៉ិនសំខាន់បំផុតគឺយើងត្រូវកាត់ដាច់រកកន្លែងចេញវាខ្ញុំថាបញ្ហាទាំងអស់កើតមកពីជំងឺ4យ៉ាងរបស់ខ្មែរមើលឲ្យឃើញបងប្អូនហេតុអីបានគាត់មិនចូលរួមនយោបាយកើតអាជំងឺអស់ចិត្តនឹងនយោបាយហ្នឹងបងប្អូនជំងឺខ្មែរធំៗមាន4ទី1អាត្មានិយមគេបង្រៀនខ្មែរយើងឲ្យគិតតែប្រយោជន៍ផ្ទាល់ខ្លួនរហូតដល់ប្រើទ្រឹស្ដីមួយថាគ្មានអាណាមួយមិនគិតផលប្រយោជន៍ផ្ទាល់ខ្លួនទេបងប្អូនណាកំណត់មួយនឹងណាមិនដឹងពីណាដាក់ទេប៉ុន្តែបើពីណាប្រឹងដាក់ណាប្រឹងនិយាយណាចេតនាក៏ដោយមិនចេតនាដោយគឺជារបៀបនៃការបំផ្លាញខ្មែរហើយឲ្យតែអ្នកនិយាយថាវាគ្មានអាណាមិនគិតប្រយោជន៍ផ្ទាល់ខ្លួននេះអានេះបំរើមនុស្សកម្ពុជាយួនត្មងបងប្អូនណាអ្នកស្នេហាជាតិចេញបន្លោះណាហើយស្រុកមួយរីកចម្រើនទៅបានណាដោយសារមានអ្នកនឹងនាំចេញមកស្នេហាជាតិហ្នឹងហើយចុះបើរាជខ្មែរទាំងអស់គិតថាអូកុំទៅខ្វល់អាណាក៏គិតយ៉ាងទៅខ្លួនអាជ្រឹមសប្ងៃគឺប្រឹងហ្មងហើយអាជ្រឹមឆ្លាតហើយណាបងប្អូនទេវទត្តឆ្លាតហើយណាមិនល្ងងទេណាស្ដាប់យើងយល់ប៉ុន្តែវាប្រឹងហ្មងអញ្ចឹងបានថានេះមានចេតនាហ្មងបំរើមនោគមវិជ្ជាអបអរទេខាងកើតហ្មងគណៈបកប្រជាជនឃើញអញ្ចឹងឆក់យកវឹងទៅហ្មងអញ្ចឹងបានខ្ញុំថាជាការប្រមាថមួយយ៉ាងធំចំពោះប្រជាប្រដ្ឋខ្មែរដែលមនុស្សធ្វើអាជ្រឹមហ្នឹងយកមកធ្វើជាមនុស្សមុខមាត់អនាគតយបងប្អូនឲ្យគណៈបកប្រជាជនធ្លាក់អីមើលរៀងថ្ងៃក្រោយលែងប្រហើនកុំឃើញប្រជាប្រដ្ឋខ្មែរស្អប់អាណាឲ្យយកទៅដាក់ងាប់ប្រហើនខ្លាំងណាបងប្អូនបើយើងជាពូជសាសន៍ថ្លៃថ្នូរគេធ្វើអញ្ចឹងណាបងប្អូនណាធ្វើវិញឲ្យដឹងដែរថាខ្ញុំមិនពេញចិត្តអញ្ចឹងទេមិនហ៊ានបាតកម្មទេក្នុងដំណាក់កាលនេះអ្នកឯងមានអំណាចមុខដុំតែពេលបោះឆ្នោតអញកុំឲ្យអ្នកឯងប្រហើនអញ្ចឹងនេះគឺជាការប្រមាថមួយយ៉ាងធំបើរាជខ្មែរគាត់គិតថាអ្នកនយោបាយទាំងអស់សិតតែគិតប្រយោជន៍ផ្ទាល់ខ្លួនឬមនុស្សទាំងអស់សិតតែគិតប្រយោជន៍ផ្ទាល់ខ្លួនចប់ហ្មងអេវ៉ាំងហ្មងបងប្អូនសុខខ្មែរគឺលាយហ៎គ្រប់គ្រាន់ណាបងប្អូនដឹងអ្នកនយោបាយស្នេហាជាតិចេញតាមប្រឡោះណាអញ្ចឹងបានខ្ញុំលើពាក្យនឹងបងប្អូនខ្ញុំជាស្រឡឹងខ្មែរអូមីងពូហើយតើមីងពូដឹងថាពាក្យរបស់មីងពូនឹងកំពុងតែបំផ្លាញខ្លួនឯងអត់ដែលមីងបាទទៅរកកូនចៅកុំជឿខ្ញុំអាណាស្នេហាជាតិទេបងប្អូននិយាយអញ្ចឹងគឺមកស្រុកខ្មែរអស់លេងហ្មងនៅល្អតែទេឆឹងហ្មងសួរអ្នកស្នេហាជាតិចេញតាមប្រឡោះណាបើមានទស្សនៈមួយនឹងគឺជាអកតេកាត់ក្តីទុកជាមុនចំពោះពលរដ្ឋខ្មែរទាំងអស់ហើយមនុស្សខ្មែរលែងទុកចិត្តគ្នានឹងជំងឺទី1បងប្អូនលែងទុកចិត្តគ្នាហ្មងអាលែងទុកចិត្តគ្នាហ្នឹងបងប្អូនព្យាបាលដោយថ្នាំ LDP ដដែលបងប្អូន LDP បងប្អូនបើគេមកនិយាយថា
លោកខំវាសនានឹងចេះចូលចេញចោលតែទុកចិត្តគាត់មិនបានបើសិនណាជាគាត់ឈ្នះឆ្នោតទៅលោតែគាត់អត់ធ្វើយន្តការអ្វីចំណុចពួក LDP ទាំងអស់ហ៎បងប្អូនដឹងនិយាយថាម៉េចអស់និយាយនឹងនិយាយថាម៉េចពួកហេតុអីបងគាត់មិនដឹងនិយាយមួយគេថាម៉េចពីព្រោះខ្លួនគាត់ប្រអំណះអំណាងឲ្យច្បាស់លាស់ថាហេតុអីបានជាគាត់យល់ថាខ្ញុំនឹងខំវាសនាហ្នឹងពេលជាប់ឆ្នោតត្រូវតែធ្វើគាត់ខ្លួនឯងក៏មិនសម្គាល់បានដែរអាអ្នកគ្រប់គ្រងហ្នឹងដឹងអាម៉េចទេប៉ិនការពិតដល់សារបងប្អូនប្រស្រ័យតាក់ទងយូរយូរទៅដល់ប្រស្រ័យតាក់ទងស្ដាប់យូរយូរទៅយល់ចិត្តគ្នាវាបាត់អាការសង្ស័យហ្នឹងហើយអ្នកសួរនឹងនៅសង្ស័យហ៎បងប្អូនអញ្ចឹងបានខ្ញុំចេះតែនិយាយថាចាំបាត់សង្ស័យបាត់សង្ស័យមានន័យថាយល់អញ្ចឹងបើគេសួរថាតិចខំវាសនាដល់ពេលយើងបោះឆ្នោតហើយគាត់អត់ធ្វើហើយអត់ទាន់យល់ទេបើហើយអត់ទាន់យល់កុំបោះពួកគណៈបកសម្ព័ន្ធនៅបីប្រជាតៃធ្វើយល់តែយល់បាត់អាសង្ស័យហ្នឹងបងប្អូនចេញឲ្យច្បាស់លាស់បោកច្បាស់ថាបោកពិតដឹងថាពិតត្រង់ដឹងថាត្រង់អាហ្នឹងគេហៅច្បាស់លាស់តែអានេះនៅសង្ស័យបោកក៏មិនច្បាស់ជាបោកមែនក៏មិនច្បាស់ជាមែនពិតក៏មិនច្បាស់ជាពិតដែរណែអាហ្នឹងនៅសង្ស័យគណៈបកសម្ព័ន្ធនៅបីប្រជាតៃតម្រូវឲ្យអ្នកគ្រប់គ្រងទាំងអស់បាត់សេចក្តីសង្ស័យយល់សិនអញ្ចឹងបើវិណាននិយាយចឹងថាហែងទៅសិនហើយទៅគិតទៅស្ដាប់ទៅឲ្យច្បាស់សិនច្បាស់ថាបោកដឹងថាបោកជួយដឹងថាជួយពិតដឹងថាពិតល្អដឹងថាល្អបោកឲ្យដឹងថាបោកឲ្យច្បាស់សិនហើយបើគេនៅតែមិនព្រមស្ដាប់ទេឲ្យគេទៅទៅបងប្អូនគ្មានមធ្យោបាយទៅជួយនិយាយអីទៀតទេមិនបាច់និយាយថាអូយគាត់ចំណាស់នឹងហើយគាត់មិនទាន់មានប្រពន្ធគាត់មានប៉ុណ្ណឹងហើយមិនអីអីក៏មិនបាច់និយាយខ្ជិលហ្មងឲ្យវាស្ដាប់ទៀតទៅឲ្យវាទៅស្ដាប់ស្ដាប់តាមយូរយូរបាត់សេចក្តីសង្ស័យហ្មងបងប្អូននឹងមិនថ្នាំព្យាបាលជំងឺមិនទុកចិត្តគ្នាបើខ្មែរជំងឺទី1គឺជំងឺមិនទុកចិត្តគ្នាដល់ជំងឺទី2ជំងឺមិនទុកចិត្តខ្លួនឯងតិចធ្វើមកកើតទៅអូយមុខអញចឹងចឹងឲ្យធ្វើរត់មិនត្រូវតិចធ្វើមកកើតទៅអញ្ចឹងម៉ែយើងបាត់អាទំនុកចិត្តលើខ្លួនឯងហ្នឹងបងប្អូនជាទូទៅបងប្អូនខ្ញុំក៏មានអារម្មណ៍ចឹងដែរអារម្មណ៍បែបហ្នឹងធ្វើមិនឲ្យយើងប្រហើនប៉ុន្តែបើមានអារម្មណ៍បែបហ្នឹងហួសហេតុអាហ្នឹងធ្វើឲ្យយើងរួញរាធ្វើយើងរួញរាទៅមុខកំបានបើបាត់អារម្មណ៍ហ្នឹងក៏ធ្វើឲ្យយើងប្រហើនប្រហើនណាឧបមាថាអត់ដែលប៉ុណ្ណឹងម៉ូតូបងយកកុំខ្លាចតោះទៅប៉ុណ្ណឹងម៉ូតូមួយគេមិនដែលបើកប៉ុណ្ណឹងប្រហើនណាបងប្អូនប៉ុន្តែបើសិនណាជាយើងគិតតែពីខ្លាចរហូតបាត់អាទិភាពកសលធំត្រូវរបស់យើងដែលយើងអាចសោះហ្នឹងខ្ញុំជាទូទៅបងប្អូនអង្ការខ្ញុំនៅរៀនម៉ែខ្ញុំសួរខ្ញុំថាកូនមកផ្ទះវិញម៉ែមិនដែលឃើញកូនឯងរៀនផងដែលឃើញហ្នឹងបងប្អូនខ្ញុំចេះគិតតាំងពីក្មេងមកបបាក់ចិត្តគ្រួសារក្រដល់ពេលអញ្ចឹងមកដល់ផ្ទះច្រើនតែគិតមិនដែលកម្មសភៅខ្ញុំទៅរៀនទាំងសាលាទៅរៀនក្នុងថ្នាក់បងប្អូនថ្នាក់មិនដែលបានលេខ2បងប្អូនតែលេខ1រៀនខ្ញុំចេះឆ្ងល់មិនគេមិនយល់នោះបើមិនយល់មិនកុំសួរគ្រូនោះសួរតយល់ណាដល់ពេលគេជ្រាវជ្រាវអាលេខ1លេខ1ហ្នឹងយកមកដាក់មកថ្នាក់មកសតុះបងប្អូនមកសតុះខ្ញុំលេខ1ក្នុងថ្នាក់ហ្នឹងទៀតអាថ្នាក់គេជ្រាវជ្រាវយកមកហ្នឹងដឹងអាម៉េចហៅថាមិនយល់ហ្នឹងគិតអាចតយល់ណាហើយគេបង្រៀនបង្រៀនមនុស្សធម្មតាប៉ុណ្ណឹងមិនបង្រៀនសម្រាប់អសិបកែណាបង្រៀនមេរៀនសម្រាប់ទូទៅហ្នឹងដល់ពេលយើងក្បាលលើគេបន្តិចឲ្យតែប្រឹងគិតយល់ណាមកសតុះបានលេខ1ក្នុងថ្នាក់ហ្នឹងទៀតបងប្អូនណាដល់ពេលខ្ញុំមានបទពិសោធន៍អញ្ចឹងធ្វើខ្ញុំមានទំនុកចិត្តជឿលើខ្លួនឯងបងប្អូនខ្ញុំចូលរដ្ឋសភាដំបងដៃភ័យភ័យបងប្អូនអង្គុយមើលតាមសតុះទាំងការងារហ្នឹងឲ្យអញកាន់ហ្នឹងកែបាត់ហ្នឹងការងាររបៀបហ្នឹងឲ្យកែបាត់ហ្នឹងឲ្យមានប្រសិទ្ធភាពការងារឡើងសភាអត់ទេបងប្អូននៅតែប៉ុណ្្នឹងអាការងារអត់ប្រសិទ្ធភាពមកតាប៉ុណ្្នឹងក្នុងរដ្ឋសភាស្រួលបំផុតបងប្អូនបើសិនណាជាបងប្អូនជាមនុស្សដែលអត់មាត់កអីទាំងអស់ធ្វើសមាជិករដ្ឋសភាណាកុំជំទាស់គេអីទាំងអស់គឺស្រួលហ្មងឯកសារអីក៏ខ្ញុំដាក់លើតុហើយចាំតែលើកដៃទៅតែដេកណាដេកទៅច្បាប់គេអមថាយើងឈប់2ថ្ងៃគេឲ្យយើងសុំច្បាប់ចាំគេឲ្យច្បាប់យើងបានយើងទៅបានប៉ុន្តែក្នុងការអនុវត្តជាក់ស្ដែងបើបងប្អូនអត់ដែលដំណោះអីមួយគេទៅឈប់កន្លះខែមិនសុំច្បាប់ទេតែណាទៅទៅបានកក់ទៅដើរលេងណាទៅលេងទៅអញ្ចឹងសួរតើការងារក្នុងរដ្ឋសភាមានប្រសិទ្ធភាពអត់បងប្អូន
រដ្ឋសភាត្រូវធ្វើការសំខាន់ណាបងប្អូនអាចធ្វើច្បាប់ហ្នឹងមើលឃើញច្រឡំប្រហោងទៅណាធ្វើច្បាប់ហ្នឹងវាសកម្មណាបងប្អូនតែក្នុងរដ្ឋសភាហ្នឹងថាយ៉ាប់មែនតើបងប្អូនយ៉ាប់មែនតើហើយមិនមែនយ៉ាប់តែគណៈបព្វជិជនទេណាដោយគណៈបព្វសង្គ្រោះជាតិអីហ្នឹងអាខ្លះងាប់ដៃមួយជាហៀងខ្លះងាប់ជើងមួយជាហៀងខ្លះងាប់នៅលើខែប៉ុន្តែមិនដកឈ្មោះទេទុកប្រាក់ខែស៊ីអញ្ចឹងគណៈបព្វសង្គ្រោះជាតិគេមិនដកទេទុកប្រាក់ខែឲ្យបុគ្គលទាំងស៊ីដោយគណៈបព្វជិជនអញ្ចឹងដូចគ្នាបងប្អូនដូចគ្នាមកបងប្អូនមិនក៏យកយល់គ្នារហូតដល់មិនគិតដល់ប្រសិទ្ធភាពការងារជូនប្រជាប្រដ្ឋអញ្ចឹងបងប្អូនហីទុកតាប៉ែនសវណ្ណទៅធ្វើតំណាងរាស្ត្រទៀតទៅព្រោះទុកប្រាក់ខែគាត់ស៊ីឧទាហរណ៍ណាដឹងគេទុកអីអត់ទេខ្ញុំហូតទុកដុកទ័រមួយមកពីអាមេរិកទៅគាត់ឈឺដេកលើខែងាប់មួយជាងខ្លួនហើយប៉ុន្តែទុកប្រាក់ខែគាត់ស៊ីអត់អត់គិតប្រសិទ្ធភាពការងារឲ្យប្រជាប្រដ្ឋទេណាថាដូចគណៈបកប្រជាជនអញ្ចឹងបងប្អូនថាដូចគ្នាណាស់ដល់ពេលខ្ញុំមើលឃើញអញ្ចឹងខ្ញុំគិតថាបើអញចូលទៅកែចូលទៅកែមើលតាមសតុះបងប្អូនហ៊ានឡើងនិយាយដំបងដៃភ័យក្នុងរដ្ឋាភិបាលនិយាយភ័យខ្ញុំមានកសែតនឹងឡើងមកវិញខ្ញុំនិយាយដំបងដៃភ័យបងប្អូននិយាយផែ2នាទីឡើងភ័យហ្មងដល់ថ្ងៃក្រោយអោយតាដល់ពេលគេប្រជុំសភាច្អល់ក្បាលមីក្រូសុំនិយាយហ្មងធ្វើកដាស់ដាស់ទៅហ្មងដំបងដៃភ័យសំខាន់បំផុតគឺយើងរៀនសូត្រទៅបងប្អូនយើងដំបងដៃវាបាត់អាទំនុកចិត្តលើខ្លួនឯងហ្នឹងកូនខ្មែរបងប្អូនណាអត់ដូចកូនបតេកូនបតេឆាក់ធំបណ្ណាក៏ដោយអាយុ7 8ឆ្នាំបងប្អូនឲ្យវាកាន់ក្បាលមីក្រូនិយាយពីនិយាយរុយដល់កូនខ្មែរបងប្អូនតានិយាយនឹកឃើញងួយតិចដាក់ធំមើលចេះតិចនឹកមើលចុះទៅនិយាយប៉ះពាល់គេទៅអារម្មណ៍បែបហ្នឹងធ្វើឲ្យកូនខ្មែរខ្លាចបាត់ទំនុកចិត្តលើខ្លួនឯងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យធ្វើបដិវត្តន៍ខ្លាញ់ហ្នឹងហ្មងគេថាអូតើគណៈបកប្រជាជនគេមានសញ្ញាបត្រធំខ្ញុំទៅធ្វើការជាមួយគេហើយបងប្អូនណាមឈ្នះយើងទេអាមនុស្សដែលយើងទៅមើលដោយការយកចិត្តទុកដាក់ខួរក្បាលមនុស្សប៉ុណ្ណឹងគ្នាបងប្អូនមកសន្ទុះមើលឃើញកែបាត់ហ្មងបងប្អូនទៅធ្វើការទៅធ្វើរដ្ឋមន្ត្រីដំបងដៃប្រហែលជាត្រូវការទីប្រឹក្សាប្រហែលជា 3 4 5ខែតែប៉ុណ្ណឹងខ្ញុំតានាថាដើរទៅកើតហ្មងបើខ្មែរមានតែធនធានមនុស្សប៉ុណ្ណឹងបងប្អូនបើនិយាយពីគណៈបកសង្គ្រប់ជាតិផងអន់មកសອບបងប្អូនអន់មកសອບគំថាអន់សមាជិកអន់ទាំងសំរៀងស៊ីអន់ទាំងកឹមសុខាកឹមសុខាមីងញ៉ាំងមីងញ៉ាំងចេះទេបងប្អូនអត់ចេះអីទេអត់ទេហើយបើតំណាងរៀងផងអូយលងងងាបងប្អូនលងងងាដូចអ្នកស្រីទេពសុធីទេពអីនិយាយទាំងមុខឲ្យសួរមកហួរមីងខ្ញុំឯណាដឹងអីគាត់តាក់តើតាក់តើតាក់តើបើថាទៅតវ៉ារឿងដីធ្លីអត់មានមើលឯកសារទេមួយសោះហួរអីហ្នឹងដោយថាប្រជារដ្ឋមកប្តឹងរាប់រយរាប់ពាន់គ្រួសារមានមើលឯកសារទៅបកកែខាងទាញដៃជើងអូអូយើងឈ្នះហើយអូយើងឈ្នះហើយបើណាស់ដល់ពេលគេដាក់ទម្រៀបផ្លូវច្បាប់មកចាញ់គេទៅទេទៅមកចឹងអត់មើលអត់អីទេទុកក្បែរចុកបងប្អូនហើយហេតុអីបានយើងខ្លាចត្រង់ថ្ងៃនេះខ្លាចមនុស្សខ្មែរបាត់ទំនុកចិត្តលើខ្លួនឯងខ្ញុំដំបងដៃចូលរដ្ឋសភាខ្ញុំខ្លាចចឹងណាដល់យូរយូរបងប្អូនហ៊ានមកហ៊ានធ្វើបដិវត្តភ្នត់កំណត់មកប្រទេសប្រឆាំងឯងខ្ទេចហ្មងហេតុអីមិនហ៊ានធ្វើបងប្អូនគិតត្រិះរិះពិចារណាយូរទុកចិត្តខ្លួនឯងហ្មងខ្មែរយើងហ្នឹងបងប្អូនបាត់ទំនុកចិត្តលើខ្លួនឯងហ្នឹងហ្មងបងប្អូនបើបានតែបរទេសកុំថាតសញ្ញាបត្រធំតូចអីបងប្អូនឲ្យតែឃើញស្បែកសមកត្រួតបើថាក្រុមហ៊ុនមកបានអាស្បែកសមកត្រួតហ្នឹងគឺថារៀងដូចមានអារម្មណ៍ទុកចិត្តហ្មងគឺថាខ្មែរគ្នាឯងមកត្រួតទេប៉ុន្តែបើបរទេសបើអាបានអាស្បែកសផងភ្លើភ្លើមកវាបរទេសហ្នឹងមកត្រួតនឹងងូនិយាយវាខ្លាចគេហ្មងខ្មែរយើងវាបាត់អាទំនុកចិត្តលើខ្លួនឯងហ្នឹងខ្មែរយើងអាទ្រឹងអាហ្នឹងក៏កសាងដោយមនោគមវិជ្ជារបស់ LDP ដដែលអាមិនទុកចិត្តគ្នាក៏កសាងដោយមនោគមវិជ្ជា LDP បងប្អូនណាគ្រួសារ LDP បងប្អូនទៅកន្លែងណាសំបាយនាស៊ីបងប្អូនណាទៅលេងចការមិនដាច់ស្គាល់មុខផងទៅលេងចការមកពូខ្ញុំប្រញាប់ទៅវិញអូមួយមានអីជីខ្ញុំអត់មានអីជីផងមកមិញពួកម៉ាក់ជូនទៅយកម៉ូតូអានោះទៅចុះយកម៉ូតូអានោះទៅយកម៉ូតូទៅរួចទៅដាក់ស្នាក់ការទៅអត់មានភ័យអត់មានអីទេបងប្អូនហើយចុះបើយើងបង្កើតរបៀបហ្នឹងបានមកប្រទេសខ្មែរបងប្អូនបរទេសខាងកើតទៅ80លានស្អែកវាយឈ្នះទ័ពរបស់យើងដែលទុកចិត្តគ្នាបងប្អូនខ្ញុំថាលើសគេមកភពលោកអ៊ីស្រាអែលក៏ដល់ដែរក
សាងទ័ពរបៀបយើងទុកចិត្តរបៀបយើងបងប្អូនកម្លាំងសាមគ្គីក្តិចមួយឈឺមួយក្តិចមួយឈឺមួយយល់គ្នាបែបនេះណាបងប្អូនកុំថាតែប្រទេសធម្មតាអ៊ីស្រាអែលក៏មិនឈ្នះខ្មែរដែរពួកអ៊ីស្រាអែលមិនទាន់យល់ធម៌ទេខ្មែរយើងយល់ធម៌បងប្អូនពួក LDP យល់ធម៌សិតសឹងតែឆ្នាំព្យាបាលជំងឺដែលបង្កើតឡើងដោយហូជីមិញហើយហូជីមិញធ្វើចឹងគេហៅបំបាក់បាក់ដើម្បីគ្រប់គ្រងណាដល់ពេលខ្មែរយើងទុកចិត្តគ្នាឡើងវិញទុកចិត្តខ្លួនឯងលុបបំបាត់ភាពអាត្មានិយមដែលជាជំងឺមួយហ៊ានបំផ្លាញសង្គមគ្រប់បែបយ៉ាងទាំងអស់ឲ្យតែបានផលប្រយោជន៍ទៅខ្លួនអាហ្នឹងក៏យល់ពីធរការរស់នៅបែបអាត្មានិយមគឺជាការរស់នៅបែបបំផ្លាញខ្លួនឯងជាការរស់នៅបែបមនុស្សមានអវិជ្ជាមនុស្សមានតម្លៃត្រូវយ៉ាងម៉េចយ៉ាងម៉េចមិញមិញយូយូមនុស្សលាភាពអាត្មានិយមក៏ព្យាបាលជំងឺដោយមនោគមវិជ្ជារបស់ LDP អាចជំងឺបាត់បង់មោទនភាពក៏ដូចគ្នាខ្មែរយើងសពថ្ងៃឯងខ្មៅខ្មៅសោះហើយឯងសត្វហៀនឹងហៀស្អីលបងប់អីទេវ៉ាហៀឯងមានតែសែនណាមើលអញមុខដូចឥណ្ឌាលក់មុងសោះមកហៅអញហៀហេតុអីបានចឹងបងប្អូនគេបច្ច័យគេបច្ច័យបាត់មោទនភាពជាតិពូចកសាងក្រោយក៏អន់ម៉េះបងប្អូនអន់ម៉េះអញ្ចឹងបានខ្ញុំនឹកក្នុងចិត្តថាបើខ្មែរយើងណាវាកាន់តែខ្លាំងម្ដងបន្តិចម្ដងបន្តិចដោយចាប់ផ្ដើមពីក្រមយើងទៅយូយូបងប្អូនសុបាយចិត្តហ្មងសុបាយចិត្តដបងដៃគឺហ៊ានបង្ហាញអត្តសញ្ញាណ LDP នៅទីសាធារណៈហ្មងដូចមានមោទនភាពនឹង LDP អត់ខ្លាចហ្មងបងប្អូនដល់តែយូយូចរិតបែបហ្នឹងកើតពេញប្រទេសខ្មែរហ្មងអាមោទនភាពជាតិហ្នឹងបងប្អូនសំខាន់ណាស់ធ្វើឲ្យជាតិសាសមួយរឹងមាំហ្មងតែខ្មែរយើងសប្ងៃបាត់មោទនភាពហ្មងមើលឃើញរបស់ឯងឃើញតែអន់ហ្មងដល់ឃើញរបស់ឯងអន់ចិត្តតែទាញយកបត់ទេហ្មងបងប្អូនណាមើលរបៀបរបៀបហ្នឹងក្រៅពីសម្ព័ន្ធដើម្បីប្រជាធិបតេយ្យអត់មានពីណាមើលទេសង្គ្រប់ជាតិក៏អត់មើលគណៈបកប្រជាជនក៏អត់មើលអត់មើលបណ្ដាលមកពីហេតុពីរទី1មកពីចិត្តវាគ្មានផងចិត្តវាគ្មានណាវាគ្មានឈឺឆ្អាលដល់ទី2មកពីបញ្ញាស្មារតីគាត់នឹងវាអន់ផងវាមិនមែនជាទស្សនៈវិទូផងដល់អញ្ចឹងវាបានជាទង្វើសប្ងៃហ្នឹងតែគាត់ប្រព្រឹត្តហ្នឹងមើលតែកន្លែងណាដែលប៉ះពាល់ដល់សិលឹកស្នោតរបស់គាត់ទាំងពីរទាំងគណៈបកសង្គ្រប់ជាតិទាំងគណៈបកជីជន់ដូចគ្នាខ្ញុំថាបន្តិចទៀតដល់គ្រោះថ្នាក់ជាងនឹងទៀតដល់ពេលគេដឹងថាយើងធំមែនតើដល់ពេលគេចាប់ដៃគ្នាមែនតើដល់ពេលនោះសំរងស៊ីផងស្អីក៏ហ៊ានធ្វើដែរបងប្អូនរួមគ្នាកំទេចយើងចោលអានោះបានគ្រោះថ្នាក់មែនតើយើងបានចំទួជាគណៈបកប្រឆាំងពុយព្រោះគណៈបកប្រជាជនធ្វើសកម្មភាពបញ្ញ័យរួមមកវាថាប៉ះពាល់ដល់ផលប្រយោជន៍ជាតិយើងប្រឆាំងជាមួយនឹងការដឹកនាំដែលប៉ះពាល់ដល់ផលប្រយោជន៍ជាតិសំរងស៊ីកំសុខាមិនទេធាតពុកអលួយមានធាតបកពួកមានធាតកាច់មូលមានធាតអក្រក់អក្រក់មានមិនមែនស្អប់អំពើអក្រក់ទេប៉ុន្តែគឺជាតំណោះផលប្រយោជន៍ទេហើយឯងធ្វើធំអីតើឯងណាបើជាបរិវត្តមកវងស្អប់ហែងរត់ចេញមកក្រៅអញត្រង់យកទៅធ្វើតំណាងរបស់វាបានទៅអង្គុយស្មើនឹងហែងដែរប៉ុន្តែមិនមែនជាបុគ្គលដែលស្អប់អំពើអក្រក់ទេសម្រាប់គណៈបកសម្ព័ន្ធដើម្បីវិជាតបតៃដាច់ដោយឡែកបងប្អូនដាច់ដោយឡែកជាធម្មជាតិអញ្ចឹងបានខ្ញុំនិយាយថាចលនាគណៈបកសម្ព័ន្ធដើម្បីវិជាតបតៃជាចលនាបដិវត្តជាចលនានៃសភាវៈល្អដែលប្រឆាំងជាមួយសភាវៈអក្រក់ប្រឆាំងគ្នាដាច់ម៉ាត់មកបងប្អូនអត់មានសម្របសម្រួលអត់មានចោះចូលទេហើយបងប្អូនមើលអាជ្រឹមហើយនៅអសនតារាធាតតែមួយហើយចាប់នៅពីរខាងកាត់ដែរវាអត់ទេវាត្រូវតែចូលគ្នាហេតុអីបានមិនចូលគ្នាប្រយោជន៍ផ្ទាល់ខ្លួនមិនទាន់ត្រូវបាននិយាយគ្នាចែកគ្នាចែកគ្នាត្រូវឥឡូវឃើញទេបងប្អូនណាខ្ញុំឃើញគេនឹងនិយាយថាម៉េចនោះស្អីគេរៀលខេមរិនខ្ញុំថាមុខអាគាត់នេះមុខអញហ្មងដើរទៅគឺបុកក្លៀកហ្មងគេធ្វើឲ្យលុយអ្នកសុំទៀនក៏អញធ្វើអីក៏អញណាស្អីក៏អញអូគេស៊ីមីគេចង់ទឹកខ្ញុំថាស្គិញរឹកអាហ្នឹងអញធំណាស់បងប្អូនគេទៅហៅប៉ូលីសហៅទៀតអើយសើយើងខ្មែរដូចគ្នាទេយើងខ្មែរដូចគ្នាប៉ុន្តែក្នុងចិត្តវាមានចង់ណាស់បងប្អូនមេវាត្រូវគ្នាវាធ្វើអញ្ចឹងវាធ្វើអញ្ចឹងបងប្អូនខ្ញុំស្អប់មែនតើហ្មងបើមានអីក្នុងពោះហ្នឹងនិយាយមក LDP អត់អញ្ចឹងឯងបងប្អូនស្រឡាញ់គឺស្រឡាញ់មែនតើហ្មងបើថាស្អប់មិនគួរចិត្តទេ
ស្អប់មិនគោចិត្តទេពួកគេវិញឲ្យតែមេវាត្រូវគ្នាធ្វើស្រឡាញ់មេភ្លាមប៉ុន្តែក្នុងចិត្តអត់ទេណាបងប្អូនអត់ទេរៀលខែមរិនគឺតិកកបលិកកអឺយើងសឹកខ្មែរដូចគ្នាខ្ញុំថាខ្មែរក៏ដោយមិនប្លានចិត្តបែបហ្នឹងអត់អង្គុយចិត្តទេអត់ទេមិនយកខ្មែរណាធ្វើសត្រូវអញយកពីព្រោះអីឯងបំផ្លាញជាតិបរទេសបរទេសនឹងជួយជាតិអញស្រឡាញ់មិនយកខ្មែរណាធ្វើសត្រូវអញយកហេតុអីបានអញយកឯងបំផ្លាញជាតិឯងធ្វើឲ្យខ្ទេចទីជាតិឲ្យអញទៅអង្គុយជាមួយមិនទៅទេដំណោះនេះមិនមែនជាដំណោះទស្សនៈឬនិន្នាការនយោបាយឡើយតែគឺជាដំណោះផលប្រយោជន៍ជាតិអ្នកឯងធ្វើការងារអញ្ចឹងផ្លាញដល់ជាតិមិនគួយក្បែរអ្នកឯងទេសពថ្ងៃគណៈបកប្រជាជនចង់បានណាស់រឿងដំណោះទស្សនៈឬដំណោះនិន្នាការនយោបាយដល់ពេលគណៈបកសមស៊ីលើជាពិសេសប្រធានសមស៊ីនឹងហ្មងគាត់និយាយថាយើងសពថ្ងៃជាខ្មែរដូចគ្នាទេសិតតស្នេហាជាតិដូចគ្នាទេប៉ុន្តែគ្រាន់តែជាដំណោះទស្សនៈឬនិន្នាការនយោបាយដូច្នេះខ្មែរមិនគួរកាប់ចាក់គ្នាទេបងប្អូនណាគណៈបកប្រជាជនកំពុងចង់បានតំណែងផងឥឡូវសំស៊ីចឹងហើយចឹងបានពួកបរទេសហ្នឹងវាមិនគាំទ្រសំស៊ីទៀតទេពីព្រោះអាពួកបរទេសនេះស្អប់លោកយុរ៉ាំតៃហ៊ុនសែនខ្លាំងណាស់មិនដឹងរឿងអីទេប្រឹងស្អប់ហ្មងដល់ពេលសំស៊ីមកនិយាយចឹងទទួលយកបានទេអាពួកបរទេសហ្នឹងចង់បានប្រមាណថ្ងៃទៅបងប្អូនថាទេមកខ្ញុំឲ្យស្រោចទេមកស្រោចប៉ុន្តែមិនទាន់យល់អលីភីទេបងប្អូនមិនទាន់យល់ទេពួកហេតុអីគាត់ចេះតែប្រាប់ខ្ញុំថាកុំក្បត់ម្ដងទៀតណាលោកវាសនាចុងក្រោយកុំក្បត់ម្ដងទៀតណាមិនថាទាន់យល់ទេទាន់យល់ LDP ទេអ្នកយល់ LDP មិននិយាយចឹងទេបងប្អូនចាំមើលខ្ញុំថ្ងៃណាយកសំឡេងពួកគាត់យកមកចាក់ឲ្យបងប្អូនស្ដាប់ព្រោះទូរស័ព្ទខ្ញុំតែគេទេមកវារីកអត់អូតូហ្មងថ្ងៃណាអប់សុកយកមកស្ដាប់ឡើងវិញថាអ្នកគាំទ្រអញដូចគ្រប់ធឺហ្មងនោះសពបែបសពយ៉ាងហ្មងដោយរឿងកំ្លែងយ៉ាងម៉េចទេបងប្អូនចឹងឲ្យសពធឺខ្ញុំចេះនឹកក្នុងចិត្តហើយចុះបើមិនទាន់យល់ផងមកធ្វើអីនោះអញ្ចឹងតាបានគាំទ្រកម្មសខាហើយសំរៀងស៊ីនឹងណាសរុបមកវិញអ្វីដែលខ្ញុំចង់និយាយឲ្យបងប្អូនយល់នៅថ្ងៃនេះគឺគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យខិតខំប្រឹងព្យាបាលឬគល់នៃបញ្ហាទាំងឡាយស្រុកខ្មែរគឺជំងឺ4យ៉ាងហើយបងប្អូនកុំច្រឡំណាដូចថាកាលពីមុននិយាយថាបញ្ហាស្រុកខ្មែរប្រភពរបស់វាគឺកើតមកពីអំណាចប្រមុខដុំស្អាតថ្ងៃហ្នឹងហេតុអីបានមកនិយាយថាឬគល់របស់បញ្ហាខ្មែរគឺជំងឺ4យ៉ាងហ្នឹងដែលខ្ញុំនិយាយថាភាពអសកម្មរបស់ប្រជាប្រដ្ឋខ្មែរហ្នឹងពីព្រោះបើយើងនិយាយពីរឿងមកកលះវាត្រូវមានហេតុបើវាមកកលះបើនិយាយពីរឿងមកកលះទៀតមានហេតុបើវាមកកលះវាហេតុតតគ្នាតិចខ្ញុំងាប់ទៅរួចហើយដល់ពេលគេសួរថាថ្ងៃមុននិយាយថាប្រភពបញ្ហាស្រុកខ្មែរអំណាចប្រមុខដុំឥឡូវនិយាយថាប្រភពបញ្ហានៅស្រុកខ្មែរគឺភាពអសកម្មរបស់ប្រជាប្រដ្ឋខ្មែរ4ពួកទៅវិញដល់ពេលគេសួរអញ្ចឹងតិចឡប់បងប្អូនណាកាលណាយើងនិយាយរឿងមកកលះវាមានហេតុបើវាមកកលះបើនិយាយរឿងកលះទៀតមានហេតុបើវាមកកលះប៉ុន្តែហេតុយ៉ាងណាក៏ដោយបងប្អូនត្រូវរកមើលឲ្យឃើញហេតុដែលជាចំណងសម្រាប់ចេញបានឧបមាថាខ្មែរយើងវាអញ្ចឹងដោយសារហូជីមិញគេមានមនោគមវិជ្ជាចឹងដោះមិនចេញដោះអត់ចេញទេព្រោះហូជីមិញនៅស្រុកគេណោះដល់ពេលយើងដោះមិនចេញដល់ពេលយើងមើលថាមកពីយើងល្ងងហើយហេតុហ្នឹងអញ្ចឹងយើងដោះកន្លែងហ្នឹងទៅបានបដោះចេញ